តោះទៅមួយខ្ញុំ3កន្លែងនៅភ្នំពេញអញ្ចឹងថ្ងៃហ្នឹងយើងមានទៅហាងកាហ្វេទៅសិក្ខាសាលាកន្លែងលក់សភើជាដំបូងយើងទៅ Fairfield នៅ Chipmong Tower ហ្នឹងនៅផ្លូវសហព័ន្ធរុស្ស៊ីហ្នឹងហ្នឹងហើយយើងសិក្ខាសាលានៅជាន់ទី25ខ្ញុំទៅចូលរួមសិក្ខាសាលាគេទៅហើយមើល view ប្លែកគេពេលព្រឹកតែថ្ងៃហ្នឹងអត់សូវស្ទះសារាចយហ្នឹងហើយស្អាតតែមើលពីលើទៅយើងសបូរអគារខ្ពស់ហួរតែប៉ុន្តែភាគច្រើនសបូរទៅខាងមាត់ទន្លេឃើញទេសបូរអគារខ្ពស់ហួរច្រើនមែនតើហ្នឹងហើយយើងចូលរួមសិក្ខាសាលាគេមកសទូទៅដល់ម៉ោង break ញ៉ាំអាហារពេល break ហ្នឹងគឺ salmon sandwich ហ្នឹងគឺឆ្ងាញ់ហ្មងហ្នឹងហើយហើយដល់ពេលហើយដល់ពេលថ្ងៃហើយពេលញ៉ាំបាយនៅញ៉ាំអាហារពេលថ្ងៃនៅជាន់ទី27ហ្នឹងហើយម្នាក់ដូចជា15ដុល្លារបូកបូកអញ្ចឹងនេះហាក់អាចមានសេវីឆាតមានអីថែមទៀតបូកគេច្រើនហើយឆ្ងាញ់ទៀតហើយបន្ទាប់មកចប់ហើយខ្ញុំទៅ commute នៅម្ដុំតួកងហ្នឹងហ្នឹងហើយហាងកាហ្វេហ្នឹងក៏ឆ្ងាញ់ដែរអញ្ចឹងយើងឡើងទៅមើលហាងលក់សភើនៅជាន់ទី1ហ្នឹងហើយកន្លែងគាត់មានលក់សភើច្រើនហើយស្ងាត់យើងនាំគ្នាជួយទៅទិញផងណាគេចូលចិត្តអានសភើចង់ទិញសភើអីចង់នៅម្ដុំតួកងអីមាននៅហាងសភើហ្នឹងហ្នឹងហើយអញ្ចឹងយើងអាចទៅអានលេងមើលអីអញ្ចឹងណាមានសភើច្រើនដែរនេះសភើនេះក៏តំណងផានេះក៏តំណងតែខ្ញុំអត់សូវអានសភើដែរប៉ុន្តែខ្ញុំចង់កែទម្លាប់មកឆ្លៀតអានសភើថ្ងៃបន្តិចថ្ងៃតិចដែរហ្នឹងណាហ្នឹងហើយអញ្ចឹងយើងជួយនាំគ្នាអានសភើទាំងអស់គ្នាដើម្បីអភិវឌ្ឍខ្លួនអានសភើស្នេហាអូយចូលចិត្តមកអានសភើស្នេហាហ្នឹងហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាហ្នឹងចូលរួមទៅទិញសភើហងអានសភើកុំចុចទូរស័ព្ទច្រើនពេកកុំលេង TikTok ច្រើនពេកមើលសភើខ្លះផងបន្ទាប់មកអូសភើសោយនៅហ្នឹងក៏មានលក់ដែរបន្ទាប់មកខ្ញុំចុះទៅក្រមអីហ្នឹងហើយហាងសភើនៅជាន់លើហ្នឹងបន្ទាប់មកខ្ញុំជិះទៅ Stable Coffee នៅចិត្តហ្នឹងដែរហួសហ្នឹងបន្តិចគេប៉ុន្តែវានៅក្នុងដូចហោងចាក់ចាស់មួយអញ្ចឹងណាចូលទៅខាងក្នុងហ្នឹងគេមានដាក់ផ្លាកឯ Stable Cafe ហ្នឹងស្អាតណាប្លែកហ្មងណាហើយរបៀប Vintage ហើយយារុំប្លែកយើងទៅអញ្ចឹងហាងហើយនំគេក៏ឆ្ងាញ់ដែរប៉ុន្តែតម្លៃគេគួសមដែរកាហ្វេហើយមានដ្រីងអីប្លែកប្លែកច្រើនអញអង្គុយញ៉ាំលេងទៅចែកគ្នាលេងទៅធ្វើការពួកអីស្ងាត់ទេហើយថតរូបកន្លែងថតរូបក៏សមូរដែរឃើញណាគេបកកែចាប់ប្លង់ថតរូបអីហ្នឹងគឺល្អល្អតែពួកខ្ញុំអត់សូវចេះថតរូបហ្នឹងតែអង្គុយតែញ៉ាំកាហ្វេហើយត្រឡប់ទៅវិញហើយហ្នឹងហើយឃើញស្អាតដែរអាចតែនេះអីចង់ទៅហាងកាហ្វេប្លែកប្លែកអីនៅម្ដុំទូកក៏អាចទៅលេង stable នោះក៏បានដែរគេលុបវិផា artistic ហ្មងណាគេរៀបចំកាហ្វេហាងកាហ្វេគេអីហ្នឹងអូមើលក្មេងនេះឡើងលយហ្មងឡើងខ្ជិលហើយឡើង vibe ឃើញទេអូខេវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេអូខេបាយកុំភ្លេច follow ផងអ្នកមើលកុំភ្លេចណា